to. Ta 1 2 3. Na na tao khnia mo ko tro chmu khnyom ba. Thank you.
បាទអរគុណបងប្អូនហ្នឹងហើយថ្ងៃនេះមកកូនត្រហើយនឹងអរគុណសម្រាប់ការតាមដានវីដេអូហ្នឹងបងប្អូនដែលមកថ្មីកុំភ្លេចជួយចុចនៅពាក្យ Subscribe ហើយបងរូបគាត់នឹងម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទអឺបន្តទៀតបាទសូមអរគុណបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយយ៉ា